ជាយាមចង់ដឹងទេចង់ដឹងតាពីមុនយើងយើងយើងធ្វើអីបានឥឡូវឈឺច្រើនចង់ដឹងទេអឺហើយពីមុនធ្វើអីបានឥឡូវព្រាត់ប្រាស់ម្ដាយឪពុកកូនចៅនៅតែឯងណាពីមុនធ្វើអីបានតែយើងកើតមកឥឡូវនេះគេចេះតែនិយាយដើមហើយគេយើងណាពីមុនធ្វើអីបានតែប្តីចេះតែធ្វើឲ្យពិបាកផ្លូវចិត្តណាសមានហេតុទាំងអស់ពីមុនធ្វើអីបានតែយើងឥឡូវអាយុខ្លីពីមុនធ្វើអីបានតែយើងឥឡូវក្រទ្របរស់ស៊ីមិនឡើងហើយអាក្រទ្របហ្នឹងបើតាមក្មេងឥឡូវអត់ជឿបនបាបទេបើថាក្រមកពីអត់ប្រឹងដល់យើងថាមិនមែនទេអ្នកខ្លះគេប្រឹងចង់ងាប់មួយថ្ងៃមួយថ្ងៃគ្មានដេកមានពួនបលឹមឡើងចេញបាត់កដាលយកចូលផ្ទះវាថាប្រឹងដែរប៉ាអាហ្នឹងប្រឹងវាខុសវាល្ងងអាត្មាថាទេវាមិនត្រូវទេកូនគេខ្លះរៀនចប់ដល់បណ្ឌិតចប់ដល់សញ្ញាបត្រមកពីស្រុកក្រៅប៉ុនប៉ុណ្ណាណៃវាទៅខ្ចីលុយធនាគារមួយលានយកមកបើកហាងបានតែមួយអាទិត្យអាលុំហាងនឹងទៀតហើយវាមិនមែនល្ងងទេណាវារៀនដល់ស្រុកក្រៅនោះមិនបានវារកស៊ីស្អីដាក់ស្អីក៏វាខាតអាខ្លះដាក់ដាក់អត់អត់ចម្រើនហ្មងនិយាយហ្នឹងហើយយកទ្របម៉ែឪមកដាក់ស្អីក៏អាលាយហើយមិនមែនល្ងងទេគេរៀនដល់ណាដល់ណីនោះយើងនិយាយចឹងវាអត់សក្រិតគឺអាស្រ័យវិបាកពីអតីតមករួមផ្សំហើយដល់យាយខ្លះមានដែររៀនណាអុកញ៉ាខ្លះណាចេញពីអាពតមកគ្មានចេះអសកមកមកសេអសកអសកអត់ត្រង់សក់ទៀតព្រោះហ្នឹងអត់ចេះអីទេប៉ុន្តែដាក់ស្អីក៏ឡើងដាក់ស្អីក៏ដោះរស្អីក៏វាចាប់ទៅវាបានអីមានអារម្មណ៍ចឹងមែនទេញោមបាទអាខ្លះអត់ចេះអីទេយើងកុំបន្ទោតែអ្នកអ្នកអត់ចេះណារស៊ីមិនមានមែនទេប៉ុន្តែបើយើងនិយាយពីសច្ចភាពវាពីពិតត្រូវតែអញ្ចឹងតើអ្នកមានចំណេះចេះដឹងមានគំនិតទៅបានយើងដាក់ទៅវាចម្រើនប៉ិនពេលខ្លះបើយើងគិតពិចារណាទៅដល់បុណ្យបាបអ្នកខ្លះមានចំណេះពងពោះនៅតែរកស៊ីមិនកើតរកស៊ីលែងកើតដាក់ស្អីក៏ខាត់មានតែទៅធ្វើខ្ញុំគេទៅធ្វើការឲ្យគេបានប្រាក់ខែ1000 2000ហ្នឹងហើយខំប្រឹងរៀននេះចង់ទៅពេកក្បាលប៉ិនបើរកស៊ីរកមិនកើតបានតែត្រឹមមកខ្ញុំគេហ្នឹងណាត្រឹមតែមកធ្វើការឲ្យគេបានប្រាក់ខែតិចតួចយកមកចិញ្ចឹមជីវិតហ្នឹងដោយសារអីនៅវិបាកផ្សេងផ្សេងគ្នាអញ្ចឹងយើងព្យាយាមចម្រើនសេចក្តីល្អដោយសារពីមុនអ្នកនឹងសេចក្តីសុខមានប៉ុន្តែរកស៊ីអត់កើតដាក់ស្អីខាតដោយសារពីមុនមកគាត់រក្សាសេចក្តីល្អដូចគ្នាដូចញោមអញ្ចឹងចូលចិត្តស្ដាប់ធម៌ធ្វើបុណ្យណារក្សាសិលរក្សាសិក្ខាបទដូចគ្នាអញ្ចឹងប៉ុន្តែការឲ្យទាននឹងអត់ចូលចិត្តទេចិញ្ចឹមម៉ែចិញ្ចឹមឪអត់រវល់ត្រត្រង់អ្នកមានសិលអត់អ្នកសុំទានស្មុំចចកតបអត់ឃ្លានមកសុំតត្រុកនឹងមុខផ្ទះនឹងអត់យកភ្នែកមើលមិនខ្វល់ប៉ុន្តែគាត់អត់ទៅបៀតបៀនអ្នកណាទេប៉ុន្តែគាត់អត់ចូលចិត្តឲ្យទានអ្នកខ្លះទៀតចូលចិត្តបៀតបៀនគេប៉ុន្តែនិស័យចូលចិត្តឲ្យឃើញមនុស្សកំសត់អត់ឃ្លានអីសិលមិនសុំទេធម៌មិនស្រាប់ទេប៉ុន្តែចូលចិត្តឲ្យទានមនុស្សខ្លះចឹងណានិស័យខុសៗគ្នាទាំងអស់បានតែយើងមកឥឡូវនេះយើងសោយផលមានដូចគ្នាណាខុសៗគ្នាទាំងអស់ផ្សេងផ្សេងគ្នាអ្នកខ្លះមានទ្រព្យទៅប៉ុន្តែអត់សំណុកផ្លូវចិត្តអ្នកខ្លះសំណុកផ្លូវចិត្តប៉ុន្តែក្រទ្រព្យដោយសារហេតុទាំងអស់ហ្នឹងដែលយើងរៀនពិចារណាឲ្យទទួលយកការពិតនៃជីវិតចឹងដល់អ្នកខ្លះមកជួបគ្នាបានតែពាក់កណ្ដាលផ្លូវត្រូវបែកព្រាត់ទាំងប្តីទាំងកូនទាំងម្ដាយទាំងឪពុកដូចនាងទុរគតអធិតាអីញោមមើលនាងនឹងកើតមកមានណាមានទ្រព្យច្រើនហើយប្តីបំរើស្រឡាញ់ថ្នាក់ថ្នមអត់ឲ្យធ្វើអីទេមួយថ្ងៃមួយថ្ងៃនៅតែផាត់ការ៉ែនថែមម្សៅនៅតែដោះកញ្ចក់នៅតែសម្អាតខ្លួននឹងមើលតែកញ្ចក់នឹងដល់កម្មជាអកុសលត្រូវឲ្យវិបាកក្រុងនឹងកើតអហិវាតរោគទៅឆ្លងគ្នាស្លាប់អស់ទាំងម្ដាយទាំងឪពុកទាំងប្តីទាំងកូនទៅខ្លួនឯងជាស្ត្រីមិនដឹងរកស៊ីអីណាកាលដែលនៅមួយប្តីប្តីរកស៊ីចិញ្ចឹមម៉ែមើលថែដល់អញ្ចឹងអត់ចេះរកស៊ីអីដល់គេស្លាប់ចោលអស់ទៅចេះតែចាយអាទ្រព្យដែលមាននឹងយូរទៅយូរទៅវាអស់ដល់អស់ទៅអាផ្ទះដីគេអាកនឹងលក់ចាយតិចទីអស់ទៅមិនដឹងបានអីកាន់ណាអំបែងចានដល់សុំទានតាមសញ្ញាផ្ទះគេហើយចាំមើលតិចទៀតដោយសារពីមុនមកនាងនឹងធ្វើអីបានឥឡូវនឹងត្រូវមកទទួលកម្មយ៉ាងហ្នឹងនិយាយអាជាតិហ្នឹងសិនណានិយាយណាហើយអាកន្លែងហ្នឹងយើងយកមកពិចារណាទៀតពិចារណាសម្រាប់ខ្លួនយើងណាថាពេលណាដែលយើងមានទ្រព្យសុំកុំឲ្យមើងងាយគេអ្នកក្រយើងចេះដឹងកុំឲ្យប្រទៀបប្រថោគេអ្នកល្ងងខ្លៅក្រែងលោអាមានហ្នឹងវាមិនមានរហូតដូចនាងហ្នឹងអាពេលខ្លួនឯងមានហ្នឹងអូឃើញអ្នកសុំទានអីហ្នឹងឲ្យអ្នកបំរើដេញវាយដេញគប់ដេញទាត់ដេញធាក់ជេរបចោគេប្រជ្រះឆ្អេះណាអាមិនដាក់ឲ្យឲ្យជេរបចោគេចិត្តអាក្រក់ណាដល់តែខ្លួនឯងវាធ្លាក់ក្រណាប្តីស្លាប់ចោលកូនស្លាប់ចោលម៉ែស្លាប់ចោលឪស្លាប់ចោលអស់ទៅវាក្រដើរសុំទានគេគេមានដាក់ឲ្យណាយីទៅនាងហ្នឹងកាន់បែងចានទៅដល់ផ្ទះអ្នកណាដុំដីដល់ហ្នឹងគេគប់គេស្អប់គេស្អប់ចរិតអាងការដែលនៅមានហ្នឹងជើងអត់ជន់ដីទេមើងងាយគេប្រទៀបប្រថោគេហ្នឹងដល់ទៅពេលខ្លួនឯងធ្លាក់ក្រទៅសុំគេមានណាគេដាក់ឲ្យណែអាហ្នឹងយកជាមេរៀនសម្រាប់ជីវិតយើងគ្រប់គ្នាដែរណាញោមណាហើយដូចជំនាន់អាពតអីអ្នកមានមិនសូវរស់ទេដោយសារអីអ្នកក្រវាស្អប់ហើយអ្នករស់មួយមួយហ្នឹងសិនអ្នកមានបុណ្យណា ណាអ្នកធ្លាប់សង្គ្រោះគេអ្នកធ្លាប់ឲ្យបាយគេគេឃើញមុខទៅគេកលេចគេហ្មងយកទៅវាយចោលត្បូងចប់ដល់តែកលេចឃើញទៅអាគាត់អ្នកហ្មងវាយហ្នឹងគេកលេចឃើញអ៊ូអ៊ំហ្នឹងកាលអញសុំទៀនកាលអញដាច់បាយដាច់ទឹកអញទៅស្នាក់គាត់ឲ្យស្នាក់នៅផ្ទះគាត់ហើយគាត់ឲ្យបាយហូបគាត់ឲ្យទឹកហូបមកប្លែងរួចខ្លួនទៅឃើញអានឹងអញ្ចឹងឯងណាយ៉ាងណាដូចគ្នាអញ្ចឹងដែរនាងនឹងដូចគ្នាកាលនៅមានមើងងាយគេដល់តែធ្លាក់ខ្លួនក្រទៅសុំមានពេលណាគេដាក់ឲ្យទីបំផុតទៅដាច់បាយ3 4ថ្ងៃថ្ងៃមួយទៅដេកមកផ្ទះចៅមនុស្សម្នាក់ហើយចៅហ្នឹងគាត់ជាសប្បុរសគាត់មិនគិតថាអ្នកណាពីមុនសាងស្អីទេគាត់ដឹងតែចិត្តគាត់មេត្តាអញ្ចឹងរហូតទៅមកបើកទ្វារមកឃើញនាងនឹងដេកនឹងមុខផ្ទះហើយដល់អញ្ចឹងទៅបើកទ្វារឃើញនាងនឹងទៅអាណិតទៅប៉ើងឆ្នាំងនៅចក្រានមិនដឹងបានស្អីឃើញបាយក្តាំងម្ដុំវាសល់ពីអ្នកបំរើហូបវាមិនអស់ណាគេរឹងថ្មិញគេវាមិនចង់ទៅពីគេຕົកចោលទៅយកបាយក្តាំងនឹងទៅដាក់ឲ្យនាងនឹងទៅដាក់ទៅបើកភ្នែកមកឃើញបាយក្តាំងនឹងអូយអយាយដាច់បាយ3 4ថ្ងៃហ្នឹងញ័រទៅត្រឹកលើកបាយក្តាំងនឹងបំរុងដាក់មាត់ព្រះបច្ចេកពុទ្ធព្រះអង្គប្រមាលមើលមកឃើញនាងនឹងមាននិស័យហោះវឹងមួយឈរពីមុខគ្រាន់តែលើកអាបាយក្តាំងហ្នឹងទៅឃើញចពោលោកនៅមុខហ្នឹងអូស្រក់ទឹកភ្នែកពិចារណាដេចគុណហើយខ្ញុំកណាហេតុអីបានជាតិហ្នឹងអភ័ព្វយ៉ាងហ្នឹងដោយសារខ្ញុំកណាពីជាតិមុនមកខ្ញុំកណាសាងកម្មអីបានខ្ញុំកណាត្រូវព្រាត់ប្រាសប្តីត្រូវព្រាត់ប្រាសកូនត្រូវធ្លាក់ខ្លួនមកដល់ដំណាក់កាលហ្នឹងសំបីតាបាយរបាយហូបមិនបានបើអញ្ចឹងខ្ញុំបករណាមិនឲ្យដាច់បាយជាតិខាងមុខទៀតទេសុំឲ្យដាច់បាយទៅជាតិហ្នឹងបានណាទោះបីដាច់ពោះស្លាប់ក៏ដោយប៉ុន្តែជាតិមុខកុំឲ្យវាដាច់ដូចពេលហ្នឹងទៀតយកអាបាយក្តាំងហ្នឹងទៅដាក់បាតលោកទៅដាក់បាតលោកទៅលោកឲ្យពោទៅព្រោះអើយព្រោះសាធុជ្រះថ្លាទៅសេចក្តីប្រាថ្នារបស់នាងយ៉ាងណាបានសម្រេចដោយសេចក្តីប្រាថ្នារបស់នាងចុះសាធុហើយនាងគិតក្នុងចិត្តបែបលោកមិនឆាន់បាយអញទេមើលទៅបាយអញសុំគេឲ្យបាយក្តាំងទៀតព្រះបច្ចេកពុទ្ធលោកដឹងចិត្តលោកញៀនលោកដឹងអញ្ចឹងលោករកកន្លែងតាមកាលគួគង់នឹងមុខនឹងមកក្បែរនាងហ្នឹងគង់ហើយនាងនឹងគិតទៀតលោកគ្រាន់តែគង់បែបលោកមិនឆាន់ទេលោកលើកបាយក្តាំងហ្នឹងទៅពៀនឹងមុខនាងហ្នឹងអ្នកយ៉ាឲ្យចិត្តនាងនឹងកាន់តែជ្រះថ្លាទៅជ្រះថ្លាទៅដាច់ខ្យល់ផឹងឡើងទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកជាន់ទី2ទល់ថ្ងៃហ្នឹងមិនតាន់មកវិញលោកតែមកទៅជួបម្សិលមិញទេយើងតាន់មកវិញទេនៅជាន់ទី2ចាតមារីកាតាវតឹងជាន់តាវតឹងនាងហ្នឹងនៅជាន់តាវតឹងឡើយទេមិនតាន់ចុះមកវិញគ្រាន់តែបាយក្តាំងម្ដុំហើយល្អអើយល្អនាងនឹងសាច់ស្បែកពណ៌សម្បោកើតមកជាទេពទេតាបរិវារ500នាក់គាល់បំរើនឹងសាច់ស្អាតណាស់ល្អណាស់នាងហ្នឹងកើតមកស្អាតណាស់ដោយសារបាយក្តាំងដាក់បាយក្តាំងលោកណាដូរឋានសួគ៌ឥឡូវយាយចង់ឡើងឋានសួគ៌ទេចង់អើចង់ស្អែកដាំបាយក្តាំងម្នាក់បាយម្នាក់មួយឆ្នាំមួយឆ្នាំដួសអាតុនតុនហូបគ្នាយើងអស់ទៅហើយຕົកតែក្តាំងក្តាំងយកទៅជូនអាចារ្យជូនប្រគេនលោកប្រគេនអីទៅកើតជាតិក្រោយមកឡើងឋានសួគ៌ទាំងអស់អនុមោទនីអឺសាធុទៅណាដេចគុណនឹងត្រៀមទៅបាយក្តាំងស្អែកនឹងរាប់បាតណាចង់និយាយថាបើវាអត់ដូចនាងហ្នឹងឯងយាយមើលណាតែបាយក្តាំងម្ដុំដូរឋានសួគ៌បានណាមានន័យថាបាយហ្នឹងវារឹងមែនប៉ុន្តែចិត្តគេទុនកុំឲ្យបាយទុនប៉ុន្តែចិត្តឯងវារឹងវាផ្ទុយគ្នាណាអបសិទ្ធណាយាយខ្លះថាអូយគេរាប់តែបាយក្តាំងសុកគេឡើងឋានសួគ៌ចុះទៅមកអញដាក់សិតតែម្លិះកាខ្ញីទុនទុនមួយថ្ងៃ6 7អង្គមិនដឹងឡើងដល់ណាទេជួនកាលឯងដាក់បាយទុនមែនប៉ុន្តែចិត្តឯងវាអត់ទុនដូចយាយមួយពងរាប់បាតរាប់បាតស្រាប់តែកូនទេមកដល់ទេមកលើកទូរស័ព្ទឲ្យមីអូនទេមកអញទៅអីអញពងរាប់បាតលោកអញមកសង់កាទៀនគេម៉ែខ្ញុំមិនចង់ទេទៅមកឯងទេប៉ិនម៉ែឯងផ្ដាំខ្ញុំមកអីថាបើឪភ្ញាក់ឡើងមកប្រាប់ឪរែកទឹកដាក់ពីងពុះអស់អូយឥឡូវគាត់ភ្ញាក់ហើយហើយខ្ញុំប្រាប់គាត់ទៅគាត់មានស្ដាប់អីចងកាមាចកេះលុបមុខឆាច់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 ដើមភើយទៅផ្ទះយឺអឿនផឹកឈោពេញផ្ទះយឺអឿនទៅយាយនេះគ្រាន់តែលឺសូរតាប្តីចេញទៅផឹកបាត់តាំងព្រលឹមទៀតក្តៅមកក្តៅជាងគេអាផឹកនោះដាក់ទូរស័ព្ទហើយអាដៃនេះរាប់បាត់ហើយអាមាត់ខ្សឹបជេរប្តីហើយជាមួយអាខ្សឹបហើយជាមួយអញជាមួយក៏ចាក់រឿងរឿងជាមួយអញជាមួយអញមាត់ក្តៅក្រហាយណាឲ្យតែអញចេញផុតវាចេញដែរបើហ្នឹងអាមាត់នេះចេះចេះខ្សឹបជេរប្តីទៅប៉ុន្តែដៃនេះចេះរាប់ហើយលោកនេះមើលពីចងាយចុះយាយហ្នឹងក៏ប្រាថ្នាអីញាប់អីញាប់យ៉ាងហ្នឹងវាអត់ដឹងរឿងហ្នឹងតាមពិតយាយនេះមានប្រាថ្នាទៅឋានសួគ៌ឯណានៅពងជេរប្តីនៅផ្ទះនោះអាហ្នឹងប្រយ័ត្នអឺប្រយ័ត្នដូចនាងបញ្ញបាបាណានាងហ្នឹងរូបកើតមកអាក្រក់ណាដោះខុសកន្លែងទាំងអស់ដោយសារស្អីដោយសាររាប់បាតធ្វើមុខកញើកញើភ្នែកចលៀងកែងដាក់លោកហ្នឹងបានដោះខុសកន្លែងទាំងអស់ហ្នឹងអាក្រក់ណាយាយលោកមកបានបាតដីអត់ដល់បានបាតដីអត់កលែកឃើញលោកគេមើលទៅឃើញលោកនឹងមុខផ្ទះគេធ្វើមិនឃើញអញ្ចឹងណាបើភ្នែកគេធ្វើចលៀងដាក់លោកអញ្ចឹងហើយគេជន់តែអត់ធ្វើមិនភើយអញ្ចឹងទៀតដល់លោកឈរយូរយូរទៅគេទ្រាំបានគេស្រែកសួរហើយលោកឯងមករកស្អីហ្នឹងអាត្មាមកបានបាតដីអត់អីហើយលោកឯងឈរលើដីឈរលើមេឃអាត្មាឈរដៃអើយទៅឈរដៃកណាដៃមកសុំវាព្រមតកាយគេថាឲ្យអញ្ចឹងអញ្ចឹងលោកទៅកត់វិញទៅហើយ ទៅកាយទៅលោកខ្លាចប៉ះពៀសัตว์ក្នុងដីវាត្រូវទោសលោកហើយជំនាន់ដើមគេធ្វើកត់ធ្វើសាលាធ្វើព្រះវិហារធ្វើផ្ទះហើយនឹងគេធ្វើតែពីដីឬគ្មានអាណាគេធ្វើពីដែកពីសំងដូចយើងទេនិយាយកុំនិយាយជំនាន់ព្រះចិត្ត3000ឆ្នាំយើងនិយាយតែសម័យអង្គរនិយាយតែមើលអង្គរវត្តមានស៊ីម៉ងមួយដុំណាមានដែកមួយតសៃអត់មានគេធ្វើតែពីដីពួកគេធ្វើតែពីថ្មបាយក្រៀមទាំងអស់ហ្នឹងគ្មានអាណាគេធ្វើពីដែកពីសំងអញ្ចឹងលោកដូចគ្នាតែធ្វើកត់ធ្វើចដើធ្វើពីដីទាំងអស់ហើយផ្ទះនាងហ្នឹងនាងនឹងស្វើស្មូនឆ្នាំងគេធ្វើឆ្នាំងធ្វើចានលក់ណារួចដល់អាមិនដឹងតបិនផ្ទះណាមិនទៅផ្ទះនាងហ្នឹងទៅម្ដងគេជេរទៅឡប់មកកត់វិញទៅដាច់ចិត្តមកទៅលើកទី2ឲ្យមកទៅលើកទី2កលែកទៅឃើញមកទៀតមកអញអញមកដុំដីឲ្យចាញ់ចាញ់ចាញ់អញអញមិនឲ្យនៅតែមកដល់គេជេរយ៉ាងទៀតទៅកត់វិញទៀតដល់ឲ្យលោកគង់គិតទេអញទៅឲ្យគ្រប់3ដងទៅហ្មងណាឲ្យមកឲ្យទៅគ្រប់3ដងព្រះអរហន្តលោកចេះខឹងទេហើយលោកទៅ3ដងទៅគ្រប់3ដងឲ្យមកឲ្យវនឹកឃើញតាឯងហ្នឹងវាស្លៀកសពុតដូចយាយចឹងហើយលើកជើងខ្ពស់អត់ចដើជន់ខ្លាចក្រែងលោវាពិបាកមើលយាយយាយសម្លឹងពីភូមិពីស្រុកមកនឹងលើកជើងឡើងខ្ពស់ពេកទៅខ្លាចគៀវថ្នោតគៀវដូងអីវាចេញមកអាក្រក់មើលណាហើយមានស្អីតុបយាយហើយបើដូចយាយស្លៀកសពុតប៉ុន្តែមានខោខ្លីតុបហើយលោកនេះមានឯណាតែលើកជើងខ្ពស់បន្តិចងាប់ហើយដូចអាត្មាអីផងយាយបួសតាំងពី2 10មានស្អីតុបធ្លាក់ចង់ដល់ជង្គង់ហើយលើកជើងខ្ពស់បន្តិចហ្នឹងងាប់អញ្ចឹងអាក្រក់មើលណាដូចមិនសមទេទៅម្ដងទៀតទៅលើកទី3ដល់ទៅម្ដងទៀតនាងនោះក្តៅមែនតើហ្មង3ដងហើយនោះខឹងណាអញអញអញឡយអញអញមិនអោយនៅតែមកទៀតអាភ្នែកលៀងកាច់ដាក់លោកច្មងទឹកហ៊ីតហ៊ីតជួខកខឹងដាក់លោកចឹងអាមាត់នឹងសឹកជិបអូជិបអូជេលោកចឹងទៅបើកបាតមកអញដាក់ឲ្យគេថាអញ្ចឹងណាបើអញមិនអោយនៅតែមកអញ្ចឹងអញស្អប់មុខអេអ្នកសម័យព្រះមានអ្នកស្អប់លោកខ្លាំងខ្លាំងហ្នឹងយាយណាអើមិនធម្មតាទេហើយហើយជើងកាងសម័យព្រះក៏មានដែរជើងកាងលោកទៅហ្មងទេវទត្តហ្នឹងយាយណាជើងកាងហើយសម័យព្រះហើយកលុកព្រះធ្វើបាបព្រះរោរឿងព្រះមិនធម្មតាទេហើយនាងចេញចាអីនេះមិនអាក្រក់ដោយសារខ្លួននាងនេះអាក្រក់ដោយសារគេជួលទេនាងចេញចានេះប៉ុន្តែសិទ្ធពុធរណីស្រូបឯទេវទត្តអីនេះយាយឲ្យដល់ឲ្យចឹងទៅស្រាប់តាមូជន់មូជន់ដីអត់ទៅបើកបាតមកអញដាក់ឲ្យលោកបើកបាតទៅគប់ពីចងាយចូលបាតលោកភ្លុកហ្មងមិនយកទៅដាក់អីយាយណាអុយលោកឲ្យពោអិចតាំងបតិតាំងតំមហង្ខបមេវសមិច្ចតុសេចក្តីប្រាថ្នារបស់នាងយ៉ាងណាបានសម្រេចដោយសេចក្តីប្រាថ្នារបស់នាងចុះអញយកអញមិនអីទេគេថាអញ្ចឹងហ៎យាយណាលោកឲ្យពោគេថាអញយកអញមិនអីទេយាយអានិយាយកាត់សេចក្តីនៃរូតមកដល់អានាងនឹងស្លាប់ទៅយាយហើយទៅសោយទុកក្នុងនរកដោយសារទោសៈមូលចិត្តជាហេតុអាទោសៈចិត្តជាហេតុទៅនរកលោភៈចិត្តជាហេតុទៅប្រែតមោហៈចិត្តជាហេតុទៅតិរិឆានហើយនាងនឹងទោសៈទោសៈចិត្តជាហេតុបើអញ្ចឹងទៅនរករួចពីនរកមកកើតជាប្រែតរួចពីប្រែតមកកើតជាតិរិឆានតិរិឆាននឹងកើតជាឆ្កែអង្គេស៊ីអត់កតុយទៀតកើតមកនឹងគេដេញទាំងមេទាំងកូននឹងចេញពីផ្ទះគេហ្មងអត់ឲ្យនៅអាក្រក់ណាដោយសារអីកម្មឯងសាងបន្ទុសរាយចំពោះព្រះអរហន្តអូយយាយឲ្យដល់មកកើតស្លាប់ពីឆ្កែនឹងទៅមកកើតជាកូនកដុំពីរអ្នកមានមុខមាត់នៅក្នុងក្រុងសាវត្ថីយាយកដុំពីរជំនាន់ដើមឧបមាដូចអុកញ៉ាឥឡូវអញ្ចឹងមានទ្រព្យច្រើនណាអ្នកអូស៊ីរួចដល់អញ្ចឹងទៅយាយនាងនឹងថ្ងៃគ្រប់ខែប្រពន្ធគាត់គ្រប់ខែនោះហើយជំនាន់ដើមមានតាន់មានអេកូណាមើលដឹងប្រុសដឹងស្រីដឹងបាត់ដៃបាត់ជើងដូចយើងឥឡូវចឹងចង់ឃើញមុខកូនណាកូនតំកូនលើកទី1ផងខំប្រឹងដើរទៅរកយាយម៉បណាដែលមានក្រេឌីតល្អនៅអាមេរិកគេនិយាយក្រេឌីតបើអញ្ចឹងយាយណាមានក្រេឌីតល្អហើយដល់អញ្ចឹងទៅទៅសួរយាយម៉បចង់10 20នាក់មានតែយាយម៉បមួយហ្នឹងទេដែលគាត់បង្កើតគេអត់ដៃចេះស្លាប់ទេបើយាយម៉បផ្សេងផ្សេង20នាក់ស្លាប់មួយអញ្ចឹងទៅប៉ុន្តែយាយហ្នឹងអត់ដៃចេះស្លាប់ទេប៉ិនម្ដងហ្នឹងយាយណាបង្កើតគេអត់ដៃស្លាប់ប៉ិនម្ដងហ្នឹងចង់ស្លាប់ខ្លួនឯងដោយសារអីហឺទាញហឺទាញហឺនៅក្នុងបន្ទប់អាងឹតអាងឹតពីរនាក់ប្រពន្ធគាត់ទាញហឺទាញអាប្តីគេមកចូលនៅតែពីរនាក់នៅក្រៅប្តីអញ្ចឹងទាញហឺទាញហឺគ្រាន់តែនាងហ្នឹងងាចេញផុតពីអតម្ដាយមកគ្រាន់តែកលែកឃើញមុខកូនហ្នឹងយាយមុំបះជើងចងាងសន្លប់ដាច់ចោលផឹកហ្នឹងមកអាក្រក់ពេកអីយាយណាដោយសារដោះខុសកន្លែងហ្នឹងអស់ភ្នែកគេនៅពីលើអញ្ចើមឯងហ្នឹងទៅចាស់ភ្នែកនៅក្រោមអញ្ចើមទៅជាភ្នែកនាងហ្នឹងទៅជានៅលើអញ្ចើមដោយសារភ្នែកធ្វើញាក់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 ដាក់លោបអញ្ចឹងអញ្ចឹងវាមកញាក់មកនៅលើអញ្ចើមព្រោះអាចមកធ្វើទឹកមហិតទឹកមហិតដាក់លោកហ្នឹងមកទាញនៅថ្ពាល់មកខាងព្រោះអាមាត់ចូលចុកឲ្យជេរលោកហ្នឹងវាទាញមកថ្ពាល់មកខាងហើយដល់តែជាតិនេះមកនៅកទូលពីមុខមួយនៅពីក្រោយមួយបើអាក្រក់យ៉ាងហ្នឹងឯងយាយណាខណៈងាមកយាយមកបាក់ជើងចងាងសន្លប់បាត់ស្មារតីមកសន្លប់បាត់មិនទាន់បានកាប់តងសក់ផងឯងយាយណាដល់អាប្តីនេះលឺសូងាងាគោះទ្វាយាយយាយបើកទ្វាកូនខ្ញុំកើតហើយកូនខ្ញុំកើតហើយយាយបើកទ្វាចង់ឃើញមកកូនខ្ញុំមានអាណាបើកឲ្យបើយាយនេះសន្លប់បាត់ហើយហ្នឹងហើយបើអាប្រពន្ធនេះនៅលើក្រែមិនទាន់ដឹងខ្លួនផងនោះហើយដល់ពេល គេគោះទ្វារអត់បើកទេអាប្តីនេះធាក់ទ្វារចូលដល់តែធាក់ចូលទៅយាយលូតទម្លាក់លើផ្ទះហ្មងស្រែកបាក់ជើងមកខាងវិញស្រែកប្រាប់គេលោកឲ្យជួយប្រពន្ធកូនខ្ញុំផងប្រពន្ធកូនខ្ញុំសัตว์ចម្លែកស៊ីប្រពន្ធកូនខ្ញុំងាប់ហើយមិនមែនថាកូនខ្លួនឯងថាសัตว์ចម្លែកជិះបើដោះខុសកន្លែងហ្នឹងអស់យាយនិយាយកាត់សេចក្តីនៃរូតមកដល់អានាងនឹងធំទៅទៅណាណាយាយឲ្យតដើទៅណាគេក្អួតអស់ហើយអាណាស៊ីស្អីក៏ក្អួតមកអស់ដែរគេខ្ពើមគេល្អើមដោយសារអាក្រក់ពេកយាយណាដោះខុសកន្លែងទាំងអស់ហើយនឹងនិយាយពីរូបខ្មៅអាក្រក់ណាអូយសក់កញ្ញាញ់មើលទៅអាក្រក់មែនតើហ្មងណាស្បែកប្រព្រីប្រព្រោះខ្មៅកញ្ញាខ្ទាបកញ្ញាញ់សក់កញ្ញាញ់ក៏មកហើយសាច់ញ៉ាញ់អត់ថ្មីមានអញ្ចាញអាក្រក់ណាអឺហើយភ្នែកនឹងដោះខុសកន្លែងហើយនឹងសម្លឹងអត់ត្រង់គ្នាទេបើថាមើលមកអាត្មាសម្លឹងតែអាចារ្យលិចហើយបើចូលហាងគេសម្លក់សម្លក់កាទៀវឯភ្នែកប៉ុន្តែដល់ពេលស៊ីស៊ីមីចោលមន់នឹងងាប់ទានោះហើយបើទៅផ្លូវគេលើបក់ដៃហៅតាក់ស៊ីប៉ុន្តែជីជីផាសស្អាតអញ្ចឹងមើលស្វែងចេញស្ដាំណាស់ក្រុមណាយាយអាចារ្យអត់ត្រង់គ្នាដោយសារភ្នែកទៅជាលៀងកែងចលើចឡក់ដាក់លោកដាក់ម៉ែដាក់ឪណាប្រយ័ត្នតែយាយណាហើយដូចយាយមិញហ្នឹងរាប់បាតតែខ្សឹបជេរប្តីមិនដឹងអាម៉េចទេចឹងប្រយ័ត្នអាខឹងអីតាណាក៏ដោយទុកម្ដុំដឹងពីស្ដាប់ធម៌ធ្វើបន់រីករាយជ្រះថ្លាញោមទាលដូចគ្នាធ្វើបន់ថ្ងៃហ្នឹងស្អែកឡើងរាប់បាតហ្នឹងឲ្យញឹមដាក់លោកផងណាលោកដើរមកណាញឹមដាក់លោកតិចទៅដាក់បាតហ្នឹងសប្បាយចិត្តជ្រះថ្លារីករាយក្នុងបន់ក្នុងកុសលប៉ុន្តែយាយហើយនាងហ្នឹងរូបអាក្រក់មែនអស់ថ្មហើយតកងអត់បញ្ចូលថ្មបដានាងហ្នឹងរូបអាក្រក់មែនប៉ុន្តែបរិជាពីនគរកាប់ចាក់គ្នាទៅដើមគ្នាយកនាងហ្នឹងយាយមិនធម្មតាទេបរិជាមកព្រះអង្គហ្នឹងដបងលោកអាចេះលោកដើរកសាលមើលរាហើយយាយណាលឺឯងញោមលឺឯងមើលរាមិនមើលតែពេលថ្ងៃទេស្ដាច់ពីដើមមកគិតពីសុកទុករាហើយយាយលោកដើរតតរាពេលថ្ងៃពេលព្រឹកលោកដើរតតមើលរាអញធ្វើអីរាអញសុខសប្បាយអត់រកស៊ីចម្រើននេះអត់មិនចម្រើនអត់ខ្វះខាតអីត្រូវការអីហើយលោកមិនដើរតែថ្ងៃឯងយប់ឡើងលោកបន្លំខ្លួនដើរទៀតចង់ដឹងយប់ឡើងរាអញធ្វើស្អីខ្លះហើយចឹងទៅលោកស្លៀកពាក់ស៊ីវិលធម្មតាអត់ក្រងគ្រឿងជាស្ដាច់ទេដើរជាមួយអ្នកបំរើពីរអ្នកនឹងចេះតែដើរទៅចង់ដឹងសុកទុករាហើយដល់ដើរដើរទៅនាងហ្នឹងឪហាមកូនឯងកុំដើរពេលថ្ងៃអីកូនហើយគេខ្ពើមគេល្អើមគ្រប់តែគ្នាគេក្អួតគេឃើញកូនឯងចឹងកូនឯងចង់ដើរលេងកូនឯងដើរពេលយប់ទៅកូនឲ្យនាងហ្នឹងដើរទៅយប់វិញហើយដល់អញ្ចឹងទៅថ្ងៃមួយទៅលេងនឹងផ្សារហ្នឹងកំពុងតែលេងលោតអន្ទាក់លោតអន្ទាក់ហ្នឹងស្រាប់តែលេងទៅវាសពុបជើងបំរុងនឹងដួលស្ដាច់ហ្នឹងសវ៉ាស្ទុះទៅត្រកុំឲ្យវាដួលយាយហើយគ្រាន់តែដៃដាក់ត្រប៉ះចំសាច់នាងនឹងភ្លាមយាយហើយទៅជាអារម្មណ៍ស្ដាច់នឹងដែតទៅសែតហោះហើបេះដូងនឹងទៅជាជាប់ជាពាក់ចិត្តស្រឡាញ់នាងនឹងរបស់អាសេចក្តីស្រឡាញ់នឹងវាចូលដល់បេះដូងណាអាសាច់នឹងវាដល់គ្រាន់តែប៉ះទៅសាច់នឹងវាជឹបជឹបជឹបចូលដល់បេះដូងមិនដឹងថាអាស្រឡាញ់នឹងគេស្រឡាញ់យ៉ាងម៉េចបើលោកវាមិនធ្លាប់ស្រឡាញ់ទេយាយណាមិនដឹងរៀបរាប់ថាម៉េចអារម្មណ៍នឹងលែងនៅខ្លួនទៅហ្មងស្រឡាញ់នាងសាច់នាងនឹងអ្នកណាប៉ះអត់បានទេក្នុងកាពីគេបញ្ជាក់ថាអ្នកណាប៉ះសាច់នាងបញ្ញបាប៉ះអត់បានទេមនុស្សប្រុសនឹងត្រូវតែនៅមិនសុកយកនាងនឹងធ្វើប្រពន្ធទៅតបានយាយឲ្យដល់ប៉ះសាច់នាងនឹងស្រឡាញ់ទៅហ្មងស្រឡាញ់មែនតែនដល់តែចឹងទៅឲ្យនាងនឹងថ្ងៃក្រោយមកចេះតែមកទៀតឲ្យទៅយប់ឡើងមកកន្លែងហ្នឹងយប់ឡើងមកកន្លែងហ្នឹងមកជួបគ្នាអូចង់ឃើញមុខនាងនឹងនាងនឹងអត់ឲ្យឃើញមុខទេអត់បើកអត់បើកស្បែកចេញពីមុខទេមិនឲ្យឃើញមុខទេឲ្យប៉ះតែសាច់អញ្ចឹងឲ្យចេះតែស្រឡាញ់គ្នាអញ្ចឹងទៅហើយអញ្ចឹងទៅចង់បាននាងនឹងចូលវាំងចង់យកទៅនៅក្នុងវាំងមិនដឹងធ្វើម៉េចរឿងវែងយាយប៉ាអាត្មាកាត់បន្តិចទៅយល់ដល់អញ្ចឹងទៅស្ដាច់ប្រើអបាយកលឲ្យអាមាត្យយកបាយដាក់ភាជមាសហ្នឹងយកទៅឲ្យឪនាងហ្នឹងដាក់នៅផ្ទះទៅដល់យកព្រលឹមឡើងរកភាជយកមកដាក់កាយាឲ្យស្ដាច់សោយហ្នឹងបាត់ភាជហ្នឹងដើររទៅផ្ទះអ្នកនៅផ្ទះអ្នកណាដល់ដើរទៅទៅនៅឃើញនឹងផ្ទះនាងហ្នឹងបានគេចោទថានាងនឹងលួចភាជស្ដាច់ភាជអីនោះគេចាប់មកទាំងឪទាំងម៉ែទាំងកូនតាមពិតគំនិតរបស់ស្ដាច់ទាំងអស់យកមកចូលក្នុងវាំងទៅគេសួរថាហេតុអីបាននាងឯងលួចភាជស្ដាច់ភាជស្ដាច់ថាទេគ្រួសារខ្ញុំមិនបានលួចទេប្តីខ្ញុំយកមកណាគាត់យកមកឲ្យខ្ញុំហើយចុះប្តីនាងឯងនៅតាណាខ្ញុំមិនដឹងថានៅមួយប្តីខ្ញុំមួយណាដែរព្រោះជួបគ្នាតែយប់ល្ងិតល្ងិតមិនដែលឃើញមុខគ្នាផងហ្នឹងអញ្ចឹងនាងឯងមានកន្លែងណាចំណាំថាប្តីនាងឯងអត់ទេបើខ្ញុំប៉ះដៃគាត់ខ្ញុំដឹងថាប្តីខ្ញុំអាឥឡូវណាហៅមន្ត្រីទាំងអស់មកវាំងហ្នឹងចូលមកព្រោះគ្មានប្រុសណាក្រៅពីប្រុសក្នុងវាំងហ្នឹងទេដែលអាចយកអាភាជហ្នឹងទៅបានហើយដល់អញ្ចឹងទៅស្រាប់តែគេដាក់មន្ត្រីទាំងអស់ជ្រាបជាជួរឲ្យតែប្រុសប្រុសហ្នឹងឲ្យប៉ះដៃឲ្យនាងហ្នឹងប៉ះដៃមើលមិនឲ្យឃើញមុខទេប៉ះតែដៃទៅបើនាងហ្នឹងប៉ះតែមួយណាជាប្តីហ្នឹងនាងហ្នឹងប៉ះអាទីមួយទៅគ្រាន់តែប៉ះពុបទៅស្រាប់តែអារម្មណ៍បេះដូងហ្នឹងទៅស្រឡាញ់នាងហ្នឹងទៀតអាមួយស្រឡាញ់ចប់ចង់លែងដៃទៅឲ្យតែចាប់ទៅចាប់ដៃនាងហ្នឹងទុកទៅហ្មងហើយនឹកក្នុងចិត្តអាមួយគេគិតពីរគេគិតបីគេគិតថាអញចាំមើលតែចប់ចប់រឿងចប់រាវនឹងតែអញតតដឹងនាងហ្នឹងយកមកធ្វើប្រពន្ធបានប៉ុន្តែមិនតាន់ឃើញមុខទេមួយមួយអត់តាន់ឃើញមុខទេនាងបាត់ស្បៃណាយាយហើយដល់ឲ្យចឹងទៅប៉ះគ្រប់គ្នាទៅស្រាប់តែស្ដាច់សួរម៉េចហើយមួយណាប្តីនាងថាអត់ទេគ្មានប្តីខ្ញុំព្រះអង្គទេទាំងអស់ហ្នឹងគ្មានប្តីខ្ញុំព្រះអង្គ អាឥឡូវហ្នឹងកុំឲ្យវាថាអយុត្តិធម៌អញស្រែកដែរឥឡូវប៉ះដៃដែរបាត់ហើយបងចុចបាត់នេះចុចអាខាងអាខាងអាខាងអាខ្មៅខាងអេអាខាងអាដៃខាងអាខាងអាខ្មៅខាងនោះអឺគាត់នឹងអឺរមឃើញល្អណាស់ដល់អញ្ចឹងទៅដល់ណាភ្លេចបាត់ហ៎អើស្ដាច់គេថាអើបើអញ្ចឹងអញប្រុសដែរណាកុំឲ្យវាអយុត្តិធម៌អញប៉ះដែរយាយឲ្យលូកដៃទៅនាងនឹងចាប់ជាប់ប្តីអញប្តីអញស្រាប់ឲ្យគេថាអញឥឡូវហ្នឹងទៅសួរហើយណាបើស្ដាច់ខ្លួនឯងហ្នឹងហើយបើព្រះអង្គខ្លួនឯងហ្នឹងហើយជាប្តីនាងបើនាងស្រែកតែអញ្ចឹងឥឡូវហ្នឹងឲ្យចេះបើនាងថាព្រះអង្គជាប្តីនាងទៅហើយនាងបើកមុខមកមន្ត្រីទាំងអស់គេចង់ឃើញមុខនាងយ៉ាងម៉េចយ៉ាងម៉េចទៅគេរៀបចំសំគុំរាជាពិសេសឲ្យនាងឡើងជាមហេសីរបស់ព្រះអង្គទៅហ្មងទៅបើនាងថាជាប្រពន្ធរបស់ព្រះអង្គទៅហើយដល់ឲ្យចឹងទៅយាយហើយគ្រាន់តែបើកមុខមកប្តីក៏ចង់ឃើញមុខដែរយាយណាមិនដែលឃើញមុខប្រពន្ធហ្មងជួបគ្នាតែយប់យប់យាយហើយគ្រាន់តែបើកមុខមកយាយពីមន្ត្រីទាំងអស់ក្អួតចាក់ទីងចាក់ដោមចង់ងាប់គ្រប់គ្នាអស់ប៉ុន្តែពេលប៉ះដៃនៅក្នុងចិត្តគិតថាអញយកនាងនឹងធ្វើប្រពន្ធគ្រប់តែគ្នាហើយស្ដាច់នេះដឹងហ่ะប្រពន្ធអាក្រក់មិនក៏ដោយប៉ុន្តែចិត្តនឹងតូទុនស្រឡាញ់ប្រពន្ធមែនតែនពេញបេះដូងនោះដល់ឲ្យចឹងទៅយាយរាជាពិស័យជាមួយស្ដាច់ស្ដាច់ធ្វើប្រាសាទមួយធំឲ្យនាងនឹងល្ងាចល្ងាចឡើងយប់យប់ឡើងឲ្យតែចប់រាជកិច្ចអត់ដឹងទៅរនាងហ្នឹងណារួចស្ដាច់ប្រពន្ធច្រើនហើយអាស្រីស្នំក៏ច្រើនអាផ្សេងផ្សេងគ្នាបន្ទប់ផ្សេងផ្សេងគ្នាដូចអញ្ចឹងទៅស្រីស្នំទាំងអស់ហ្នឹងតាំងពីនាងនឹងចូលនគរមកមិនដែលបានមួយថ្ងៃទេទៅតានាងនឹងរហូតរាប់ខែចោលនេះចោលគេអស់អាលីងឯងណាទៅរហូតតានាងហ្នឹងរួចដល់អញ្ចឹងទៅគេចំណែនគេខឹងឥឡូវយើងគិតគ្នាមើលតាំងពីនាងនឹងចូលមកចង្រៃណាព្រះអង្គមិនដែលមករកពួកយើងឯងគិតមើលរាប់ខែទៅតានាងហ្នឹងបើឥឡូវចឹងយើងយើងរកវិធីកំចាត់នាងនឹងចេញពីក្នុងវាំងអញ្ចឹងគេត្រូវជាមួយហោរាស្ដេចជឿហោរាណាគេប្រាប់ហោរាឲ្យទាយធ្វើម៉េចប្រាប់ព្រះអង្គថានាងនឹងជាស្រីកាលកណីស្រីអបលៈទុកក្នុងនគរនាំចង្រៃនាំអពមង្គលអេរឿងនឹងវែងនិយាយកុំស្ដាប់ទៅទៀតអេចប់ប៉ុណ្្នឹងទៅទៅនិយាយរឿងយើងឯនេះហ្មងយល់គ្រាន់តែដឹងតានាងហ្នឹងគេទាយខុសគេទាយថានាងនឹងចង្រៃណាប្តីបំបបងនាងនឹងបដែតក្បូនចោលតាមទឹកធ្លាយទៅដល់នគរគេមួយទៀតនោះរួចស្ដាច់នគរមួយទៀតនោះទៅជាប់ស្នេហ៍នាងនឹងដែររួចឯនេះទៅរករឿងដឹងហេតុផលទៅតានាងនឹងមិនមែនស្រីចង្រៃដោយសារហោរាទាយខុសទៅណានិយាយកាត់កាត់ម៉ាត់ទេចោលឲ្យចប់មកមកនៅម៉ាយរួចដល់អញ្ចឹងទៅយាយដល់ពេលដឹងថាប្រពន្ធឯងត្រូវបានធ្វើជាមហេសីគេនគរមួយទៀតហើយនឹងទៅសេចតម៉ាយផ្ញើទៅឲ្យអ្នកបំរើយកទៅឲ្យថាលើឲ្យប្រពន្ធយើងមកវិញនាងនឹងជាប្រពន្ធរបស់យើងអានោះគេថាអេអានឹងប្រពន្ធយើងដែរយើងមកឲ្យទេរាជាវិស័យដូចគ្នាពេញច្បាប់ដូចគ្នាណាដល់អញ្ចឹងទៅយាយឲ្យបំរុងនឹងដាក់សារទៅគ្នាវាយច្បាំងគ្នាទៅដើមយកនាងហ្នឹងប៉ុន្តែមន្ត្រីគេគិតថាដោយសារតែស្រីមុខអាក្រក់ម្នាក់សោះឲ្យស្ដាច់យើងវាយគ្នាកាត់ចាក់គ្នានគរយើងកើតទុកកើតទុរភឹករាសរាប់ពាន់រាប់លើនបើមានលក្ខដោយសារតែមនុស្សមុខអាក្រក់ម្នាក់ហ្នឹងបើអញ្ចឹងទេឥឡូវចេះយើងរកអបាយរកវិធីធ្វើប្រាសាទឲ្យពីរទៅដោយសារនាងហ្នឹងបដែតមកក្នុងស្ទឹងដល់ស្ដាច់កន្លែងនគរស្ដាច់យើងពីស្ទឹងមួយទៅស្ទឹងមួយបើអញ្ចឹងធ្វើប្រាសាទឲ្យនៅស្ទឹងមួយខាងខាងនេះមួយប្រាសាទនៅស្ទឹងមួយត្រូវស្ទឹងមួយខាងខាងនោះមួយមួយខែឲ្យនាងនឹងជិះទូកមកប្រាសាទខាងនេះមួយខែជិះទូកទៅប្រាសាទទៅស្ដាច់ខាងនោះមួយខែចែកគ្នាមួយខែម្នាក់មួយខែម្នាក់យាយឲ្យមុខអាក្រក់យ៉ាងហ្នឹងប៉ុន្តែស្ដាច់ពីនគរឆ្លក់វង្វេងកាត់ចាក់គ្នាដើម្បីនាងហ្នឹងបើអញ្ចឹងយាយយាយណាចង់បានជាប្រពន្ធស្ដាច់ឲ្យស្ដាច់ទៅដើមគ្នាចង់បានធ្វើបុណ្យប្រាថ្នាឲ្យកើតជាតិណាណាបានដូចនាងហ្នឹងទាំងអស់គ្នាអនុមោទនាអឺសាធុយកទៅផ្លេចគិតថានាងហ្នឹងកើតមកមុខអាម៉េចចេះតែសាធុហ្នឹងលោកគ្រាន់តែសួរលេងសោះចេះសាធុដែរអឺចង់បានដូចនាងហ្នឹងប៉ុន្តែផ្លេចគិតថានាងហ្នឹងដោះខុសកន្លែងហ្នឹងអស់ហើយយាយណាចំោះនៅផ្សេងភ្នែកនៅផ្សេងតិចនៅផ្សេងមាត់នៅផ្សេងប្រយ័ត្នអាលោកក៏និយាយលេងទេបើអញ្ចឹងទេសរុបមកវិញរាប់បាតធ្វើបុណ្យស្អែកហ្នឹងឲ្យញឹមរីករាយជ្រះថ្លាដាក់លោកផងណាខឹងប្តីក៏នៅតែញឹមទៅស្ដាប់ធម៌បានមិនបានអីញឹមធ្វើដូចស្ដាប់បានអញ្ចឹងយាយណាហ្នឹងហើយរីករាយជ្រះថ្លាសប្បាយចិត្តក្នុងធម៌ទាំងអស់គ្នាអនុមោទនាអានិយាយរឿងសេចក្តីសុខទុក្ខរបស់យើងនេះបន្តិចទៀតចប់ហើយអានិសង្សរាប់បាតហ្នឹងចាំចុងក្រោយបន្តិចទៅចប់អីដូចជា1ម៉ោងអីយាយណាចង់បានប៉ុន្មាននាទីទៀតញោម5 10នាទីទៀតបើអញ្ចឹង5 10នាទីទៀតចាំសេរីម៉ោងណាឥឡូវម៉ោង5 3នាទីបើអញ្ចឹងទេ5 10នាទីទៀតម៉ោង5 18នាទីយើងចប់បើអញ្ចឹងយើងព្រាត់ប្រាសនារីចោលម្ដាយចោលឪពុកនិយាយរឿងអីទេបានតែចូលទៅដល់រឿងហ្នឹងមិញអឺរឿងនាងទុរគតទេតាយាយណាដោយសារជាតិមុនធ្វើអីបានតែត្រូវគេបង្រាត់បង្រាស់ទៅហើយនាងនឹងដាក់បាតតបាយក្តាំងម្ដុំដូរឋានសួគ៌យាយយាយណានិយាយរឿងហ្នឹង រាប់បាតបាយទុនប៉ុន្តែចិត្តយើងឲ្យទុនតាមបាយកុំឲ្យបាយទុនប៉ុន្តែចិត្តយើងរឹងកែងលោកវាមិនបានឋានសួគ៌ដូចនាងហ្នឹងឯងយាយណាអើវាទៅដូចនាងបញ្ញបាបាទៅវិញនិយាយអញ្ចឹងបានវាចូលរឿងនឹងតាមតណើអញ្ចឹងទៅបើអញ្ចឹងធ្វើបន់រីករាយសប្បាយចិត្តជ្រះថ្លាពពៈមញ្ចរៈអបរាបរៈមុនពេលធ្វើកំពុងធ្វើក្រោយពេលធ្វើនឹងត្រូវតែរីករាយពេញចិត្តសមមនោបៃតិជាមួយនឹងរឿងកុសលដែលយើងបានបំពេញនឹងជាហេតុបើអញ្ចឹងអ្នកណាសន្សំពីអតីតមកបង្បែកបង្រត់បង្រាស់គេកើតមកជាតិហ្នឹងយើងក៏អត់ជុំកូនយើងអត់ជុំចៅអញ្ចឹងដែរណាយើងត្រូវព្រាត់ប្រាសនរាជចាកកូនចាកចៅចាកប្តីចាកប្រពន្ធដូចតែគ្នាអញ្ចឹងដែរហើយថានិយាយរឿងនាងទុរគតទេតាហ្នឹងប្រជាជាតិមុនធ្វើស្អីបាននាងហ្នឹងមកកើតឥឡូវហ្នឹងត្រូវព្រាត់ប្រាសទាំងប្តីទាំងកូនទាំងម៉ែហ្នឹងរឿងហ្នឹងវែងទៀតបើអញ្ចឹងមិនបាច់លើកទេគ្រាន់តែនិយាយថាពីមុនមកយើងចូលចិត្តបង្រត់បង្រាស់ចំណែនឈ្នាននេះអ៊ីសាធ្វើបាបគេគៀបសង្កត់ជិះជាន់គេបង្រត់បង្រាស់គេបានតែកើតមកជាតិហ្នឹងឯងត្រូវបង្រត់បង្រាស់ដែរឧបមាថាយាយអ្នកខ្លះណាអ្នកដើរព្រៃឧបមាថាចាប់អាលោកចាប់លោកឈ្មោលបានណាលោកញីបានណាអាចចាប់អាលោកឈ្មោលបានហើយមីញីហ្នឹងក៏រួចដែរគេយកទៅតាក់យកមីញីហ្នឹងឲ្យតលបានតាក់មីញីហ្នឹងនៅតាណាហើយគេតាមយកពងរបស់មីញីហ្នឹងមកទៀតបើអញ្ចឹងប្តីគេក៏យកប្រពន្ធគេក៏យកអាពងគេក៏យកបើអញ្ចឹងឯជាតិហ្នឹងឯងក៏ត្រូវពង្រត់ព្រាត់ប្រាសនរាជចាកម៉ែចាកឪចាកកូនតាំងតែពីកើតមកអញ្ចឹងដូចតែគ្នាណាវាមានហេតុអញ្ចឹងឯងនិយាយណារឿងវែងឆ្ងាយឧបមាដូចជាបុគ្គល4ពួកព្រះអង្គនិយាយពីក្អែកពីប្រពន្ធនាយសំពៅពីលោក7អង្គណាពីអីអញ្ចឹងពីមុនធ្វើអីធ្វើអីរឿងហ្នឹងអាត្មាធ្លាប់លើកធ្លាប់បញ្ជាក់អីយាយណាអាបើអញ្ចឹងទេយើងរៀនពិចារណាចុះឥឡូវអ្នកឈឺច្រើនពីមុនធ្វើអីដែរ។